ជំរាបសួរអ្នកទាំងគ្នាស្វាគមន៍មកកាន់ Channel នេះសៀថ្ងៃនេះខ្ញុំមានទូទ្រាថ្មីមួយគឺតកតងនឹងកម្មវិធី 3D វិញម្ដងគឺយើងប្រើជាមួយនឹងកម្មវិធី Cinema 4D គឺពីការធ្វើ animation take 3D បែបនេះចា៎អញ្ចឹងសូមអញ្ជើញទស្សនាជាមួយអ្នកខ្ញុំទាំងគ្នាចា៎អញ្ចឹងជាដំបូងគឺយើងបង្កើតយើងចូលទៅក្នុង Minecraft ហើយយើងយកពាក្យ Mothead ខ្ញុំចង់ប្រាប់អ្នកទាំងគ្នាថានៅក្នុង Take នៅក្នុង Cinema នេះចំពោះ Font អក្សរខ្មែរយើងវិញគឺស្គាល់តែ Font Limon ទេដូច្នេះបើសិនជាយើងចង់សរសេរជា Font Unicode យើងមានវិធីមួយទៀតក្នុងការសរសេរតែឥឡូវនេះខ្ញុំសូមបង្ហាញពី Animationតាមរយៈfont ជាភាសាអង់គ្លេសសិនដូច្នេះនៅកន្លែង Mothead នេះយើងកែសរសេរអក្សរនៅត្រង់ object នេះហើយយើងសរសេរអក្សរអ្វីដែលយើងចង់សរសេរនៅកន្លែង text នេះឧទាហរណ៍ពាក្យខ្ញុំសរសេរពាក្យថា sang ចា៎ហើយត្រង់ font នេះគឺជាកន្លែងដែលយើងអាចដូរ font បានឥឡូវខ្ញុំសូមចូលនៅ font ចា font នេះចុះហើយត្រង់ depth គឺជាកម្រិតនៃកម្រាស់ 3D របស់យើងវាយើងសរសេរយើងកែវាទៅវាក្រាស់ឬស្មើខ្ញុំយកសូមយកនៅទំហំប្រហែលហ្នឹងចុះចាឥឡូវយើងចាប់ផ្ដើមធ្វើ animation របស់វាគឺយើងឈរទៅលើ Mothead ហ្នឹងយើងចូលទៅក្នុង MinecraftEffector plan ចា៎តបមកយើងឈរយើងទាញ plan នេះចូលទៅក្នុង Mothead ចា៎ទាញវាចូលក្នុងបែបវាឃើញបែបនេះតបមកយើងឈរទៅលើ plan ត្រង់ fall off យើងដូរកន្លែង shape នេះយើងដូរពី infinite ទៅ linear ចា៎ហើយយើងចូលក្នុង parameter យើង uncheck position ចា៎តោះមកយើង check លើ speed scale check លើ uniform scale យក type dot 1ចាហើយយើងយក rotation 90ចាឥឡូវនេះវាអត់ឃើញអីទេដោយសារតែវាខកអាក់របស់វាអញ្ចឹងយើងចូលមក fall off វិញហើយយើងដូរកន្លែង orientation នេះ plus z មក .x វិញចាតបមកនៅពេលដែលលោកអ្នក move take នេះ move x នេះលោកអ្នកនឹងឃើញវា rotate អក្សរនេះអញ្ចឹងយើងនឹង animate វាដោយ keyframe លើ plan អញ្ចឹងយើងចូលមកដល់កន្លែងនេះចំណុចទី0ចូលលើ planចូលទៅក្នុង code keyframe កន្លែង x 1ឧទោមកដល់ frame ទី20យើងទាញវាមកដល់ត្រឹមនេះហើយយើង keyframe មួយទៀតចាអញ្ចឹងពេលយើង play ទៅវានឹងឃើញបែបនេះចាវាអត់សូវស្អាតទេតែសារតែវាអត់មាន effect មួយទៀតអញ្ចឹងយើងនឹងដាក់ effect មួយទៀតគឺយើងចូលទៅឈរលើ Mothead ដែរចូល Minecraft effector delay តោះមកទាញ delay ចូលក្នុង Mothead ចាហើយឈរក្នុងឈរលើ delay ចូល effector ត្រង់ mode នេះដូរពី plane មក spring ហើយយើងយកមកវា60ទៅអញ្ចឹងឥឡូវយើងសាកមើលតើវាមិនដែរចាអញ្ចឹងវានឹងមានលាស់តិចតិចបែបនេះចានេះគឺជាវិធីងាយៗក្នុងការធ្វើ animate 3D take នៅក្នុងកម្មវិធី Cinema 4D ចាអញ្ចឹងជួបគ្នានៅវីដេអូបន្ទាប់មួយទៀតខ្ញុំនឹងបង្ហាញអំពីការយក part ជា font unicode មកចូលក្នុងកម្មវិធី Cinema 4D ចាអរគុណច្រើន